បាទខ្ញុំមិនតិចថ្ងៃនេះខ្ញុំមានតម្លៃល្អមែនទែនសម្រាប់បងប្អូនប្រភេទ LGV 30 plus បាទ V 30 plus នេះគឺ RAM 4G 128G បាទមិនមានច្រើនទេសម្រាប់បងប្អូនថ្ងៃនេះបាទគឺមានតែប៉ុណ្្នឹងគ្រឿងទេចំពោះតម្លៃធានាជូនបងប្អូនថាល្អតែម្ដងបាទ V 30 plus RAM 4 128 grade A ស្អាតតែម្ដងបាទម៉ូដែលនេះគឺផ្ដល់ជូនត្រឹមតែ$135មានឆ្នាំងសាក់កាសបាទនឹង skin នឹងសូម1 set បាទអញ្ចឹងបងប្អូនយកកញ្ចប់135បាទតម្លៃនេះគឺ grade A ទៅហើយសម្រាប់បងប្អូនដែលត្រូវការតម្លៃ125 115ក៏មានដែរបាទអញ្ចឹងចាំបាន115 125បាទអាចតំណែងមកមាញ់បន្តិចបានតម្លៃនេះក៏មានដែរតែមាញ់បន្តិចនេះក៏មានដែរបងប្អូនយក grade A តែម្ដងទៅនឹងមានការធានាជូននឹងមានឆ្នាំងសាក់កាសសូម skin 1 set បាន135មិនជាថ្លៃទេអញ្ចឹងអរគុណច្រើនសម្រាប់ថ្ងៃនេះដែលបានជួយជ្រាវទូរស័ព្ទនឹងមាញ់បន្តិចកុំភ្លេចដាក់លេខទូរស័ព្ទនឹងទីតាំងមកជាពិសេសគឺក្រហមមកបាទលេខទូរស័ព្ទ076 9333 086 45 12 12អរគុណច្រើនជំរាបលា